ទេសណារារាំងបាត់ឡាយគំរងខ្មែរអើយចាប់ដើមស្ថាបនាព្រះជីពូណនដែលចូលខែមរារាក់ស្មីតារារាក់ស្ែងនោរុំប្រជាគំត្រកកត្រកាលរួមដោះប្រវល់កិត្តជាតិជាធំបង្ហាញឆន្ទៈស្មារតីជាតិនិយមកម្ពុជាសង្ឃឹមសេដ្ឋកិច្ចធំថ្កើងផលលាភសន្តិភាពបានផ្ដល់ឱកាសប្រយោជន៍ត្រៃក្រាំងអភិវឌ្ឍឈានឡើងទេសសចរពាណិជ្ជកម្មកសិកម្មរុងរឿងបរិស្ថានកកកសម្រងសោភាស្ដាប់រសាពេជ្រសំដាច់ដែរជួងលោកបានគិតគូវាសនាកម្ពុជាចង់ខំវិស័យតម្លៃមហិមាយើងខ្ញុំប្រជាគំត្រជានិចសាពេជ្រសំដាច់ដែរជួងលោកបានគិតគូវាសនាកម្ពុជាចង់ខំវិស័យតម្លៃមហិមាយើងខ្ញុំប្រជាគំត្រជានិច្ច